បន្តទៅនេះសូមស្វាគមន៍រដ្ឋការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុងឡង់ប៊ីចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកលោកដាប់តទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេតិការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរាជធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងស្រីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូនដល់កម្មវិធីផ្សាយសម្រាប់ថ្ងៃសៅរ៍ 3 រោចខែពិសាឆ្នាំរកានិងភាសាពុទ្ធសករាជ 2005 ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិសុខខ្មែរប៉ុស្តិ៍ដែលរួមមានបទយកាស្ដីអំពីអំពើពុករលួយនៅក្នុងសង្គមកម្ពុជានីតិសុខភាពក្រន្តតញ្ញាភេសជ្ជៈមានជាតិហ្គាសអាចកើតជំងឺទឹកនោមផ្អែមទេអត្ថបទចំណេះដឹងទូទៅស្ដីអំពីចក្រខ្មែរភាគទី 6 ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិសុខខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅនីតិអប់រំតាមបែបព្រះពុទ្ធសាសនាស្ដីអំពីពាក្យបណ្ឌិតតាមបែបព្រះពុទ្ធសាសនា សូមជូនបទយកា ចាសអរលោកអ្នកនាងជាទីមេត្រីលោកដាប់តតទៅនេះនាងខ្ញុំសូមជូននៅបទយកាស្ដីអំពីអំពើពុករលួយនៅក្នុងសង្គមកម្ពុជាចាសសម្រាប់បទយកានេះរាយការណ៍ជូនដល់លោកសុកជី មិទ្ធុខ្វែប៉ូសូមជូននាទីសុខភាព នីតិសុខភាពគ្រាន់តែញ៉ាំភេសជ្ជៈមានជាតិកាសអាចកើតជំងឺទឹកនោមផ្អែមទេចាសសម្រាប់នីតិនេះជម្រាបជូនដល់លោកសុកជាសួស្តីអស់លោកលានីងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីនៅក្នុងសប្តាហ៍នេះខ្ញុំបាទសុកជាសូមលើកយកអត្ថបទសុខភាពមកជម្រាបជូនគ្រាន់តែញ៉ាំភេសជ្ជៈមានជាតិកាសអាចកើតជំងឺទឹកនោមផ្អែមទេ តើអ្នកដឹងទេថាការញ៉ាំភេសជ្ជៈមានជាតិហ្គាសច្រើនមិនគ្រាន់តែប៉ះពាល់ដល់ពោះវៀនធំទេតែវាក៏អាចប្រឈមមុខខ្ពស់នឹងជំងឺទឹកនោមផ្អែមផងដែរតាមការសិក្សាស្រាវជ្រាវរកឃើញថាអ្នកដែលញ៉ាំភេសជ្ជៈមានជាតិហ្គាសច្រើនជាង 3 ដងក្នុងមួយសប្តាហ៍ទៀងទាត់ទំនងជានឹងត្រៀមកើតជំងឺទឹកនោមផ្អែមប្រមាណ 46% គ្រាន់តែញ៉ាំភេសជ្ជៈមានជាតិហ្គាស 29% ទៅ 59% មីលីលីត្រចំនួន 3 ដងឡើងទៅក្នុងមួយសប្តាហ៍គឺគ្រប់គ្រាន់និងប៉ះពាល់ដល់សុខភាពផងដែរមូលហេតុមួយដែលនិយាយថាការញ៉ាំភេសជ្ជៈ មានជាតិហ្គាសផ្អែមផ្អែមអាចបណ្ដាលឲ្យមានជំងឺទឹកនោមផ្អែមដោយសារតែវាធ្វើឲ្យមានជាតិស្ករនៅក្នុងខ្លួនឡើងខ្ពស់លឿនរហូតដល់ផ្លាស់ប្ដូររបៀបដែលលំពេងបញ្ចេញអាំងស៊ុយលីនដែលវាមានតួនាទីដឹកនាំជាតិស្ករចូលក្នុងកោសិកាដើម្បីបង្កើតថាមពុល ជាលទ្ធផលវានឹងធ្វើឲ្យកោសិកាមិនអាចប្រើប្រាស់អាំងស៊ុយលីនតទៅទៀតបានរហូតដល់ជាតិស្ករសល់នៅក្នុងឈាមច្រើននិងបង្កជាជំងឺត្រៀមកើតជំងឺទឹកនោមផ្អែម
ដែលធ្វើឲ្យរាងកាយមិនអាចផលិតអាំងស៊ុយលីនគ្រប់គ្រាន់ទៅតាមតម្រូវការជាតិស្ករនិងឡើងខ្ពស់ក្នុងឈាមរហូតកើតជាជំងឺទឹកនោមផ្អែមពិតប្រាកដ ម្យ៉ាងវិញទៀតសម្រាប់ភេសជ្ជៈមានជាតិហ្គាសដែលគ្មានជាតិស្ករឬផ្អែមទំនងជាមិនមានអ្វីទាក់ទងនឹងការត្រៀមការជំងឺទឹកនោមផ្អែមទេដើម្បីបង្ការការត្រៀមការជំងឺទឹកនោមផ្អែមគួរតែឈប់ជក់បារីញ៉ាំភេសជ្ជៈមានជាតិហ្គាសផ្អែមផ្អែមនិងផ្ដោតសំខាន់ទៅលើការញ៉ាំអាហារសម្បូរជាតិចិញ្ចឹមវិញ ចូលញ៉ាំប្រូតេអ៊ីនបន្លែផ្លែឈើនិងគ្រាប់ធញ្ញជាតិឲ្យបានច្រើនព្រោះវាមិនអាចធ្វើឲ្យជាតិស្ករក្នុងឈាមឡើងខ្ពស់បានឡើយករណីដែលអាចសម្រោចទម្ងន់បានយ៉ាងហោចណាស់ 5% នៃទម្ងន់ទាំងអស់អាចជួយឲ្យជាតិស្ករនៅក្នុងឈាមនិងនៅបានល្អបើសិនជាអ្នកមិនអាចផ្លាស់ប្ដូររបៀបរស់នៅក្រោយពីដឹងថាត្រៀមកើតជំងឺទឹកនោមផ្អែមហើយអ្នកទំនងអាចជាឆាប់វិវត្តទៅជាអ្នកជំងឺទឹកនោមផ្អែមនៅពេលខាងមុខជាក់
អស់លោកអ្នកនាងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីអត្ថបទនេះអានជូននៅក្នុងបាទសុកជានៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណ ដែលដឹងទូទៅស្ដីអំពីចក្រឹកខ្មែរភាគទី6ការវាយប្រហារក្រុងសៀមរាបនៅពេលដែលក្រុមខ្មែរអិសរៈចេះតែទទួលច្រើនដងពេកហើយដែលយើងមានអាវុធលំមហើយខ្ញុំប៊ុនច័ន្ទបុលក៏បើកសម័យប្រជុំពីគ្រោះនឹងអស់លោកមេមេអតីតថាតើយើងចូលអនុម័តឲ្យគ្នាយើងទៅវាយបារាំងឬទេហើយបើថាអនុញ្ញាតតើយើងទៅវាយកន្លែងណាជាមុនក្រោយដែលបានពិភាក្សាគ្នាដោយយូរមកអង្គប្រជុំក៏សម្រេចថា ត្រូវអនុញ្ញាតឲ្យទៅវាយនៅខេត្តសៀមរាបហើយមុននឹងចូលវាយក្រុងសៀមរាបត្រូវវាយសាលាស្រុកឲ្យបានជាមុនសិនយកផ្លូវទៅក្រុងសៀមរាបក្រោយសេចក្តីសម្រេចនេះអ្នកមេចាត់ក៏បណ្ដោះកូនតបឲ្យធ្វើដំណើរតាមផ្លូវព្រៃខ្លះតាមផ្លូវរថយន្តខ្លះទៅកាន់ក្រុងសេរីសាផនដែលកាលនោះថៃត្រួតត្រាជារបស់ថៃហើយស្រុកនោះថាស៊ីសាផនហើយរាជការថៃបានលើកស្រុកនោះជាខេត្តឲ្យឈ្មោះថាខេត្តពិនប៊ូនសង្គ្រាម ការចេញដំណើរនោះមិនតែមិនទួចដល់ជិតប្រាំថ្ងៃទើបបានទៅដល់កន្លែងទិសដៅជួបជុំគ្នាជួបជុំគ្នាហើយលោកហែមសវាងនិងលោកសារ៉ូតាំងបញ្ជាឲ្យឈប់នៅក្នុងមណ្ឌលនៃសេរីសាផនឆ្ងាយពីស្រុកក្រឡាញ់ប្រហែលជា5គីឡូម៉ែត្រស្ពាននោះជាព្រំប្រទល់ខ្មែរនិងសៀមសម័យនោះបានឈប់នៅត្រង់ភូមិវិរិនលោកហែមសវាងនិងលោកសារ៉ូតាំងយកផែនទីមកពិនិត្យឲ្យវាសាលាស្រុកពួកនិងទីក្រុងសៀមរាប មួយក្រុមឲ្យចាំវាសាលាពួកមួយក្រុមទៀតមានគ្នាប្រហែល200នាក់ឲ្យទៅកាន់ក្រុងសៀមរាបក្រុមខ្មែរអិសរៈមិនបានបាត់គំនិតទេគេចាត់គ្នាឲ្យទៅស៊ើបចំនួនទាហានបារាំងនៅក្រុងសៀមរាបដឹងទៀតថាមានបារាំងនៅក្រុងសៀមរាបប្រហែល20-25នាក់ជានាយទាហានដេកនៅនឹងសន្តាគារខេត្តលោកហែមសវាងនិងលោកសារ៉ូបានឲ្យបញ្ជាទៅអ្នកដែលត្រូវទៅកាន់ក្រុងសៀមរាបឲ្យធ្វើដំណើរទៅតាមផ្លូវបារាយណ៍ហើយឲ្យចែកជាប្រាំក្រុមសម្រាប់វ
ក្រុមទី3ឲ្យវាបោះខ្សែលួសផ្ដាច់ការទំនាក់ទំនងក្រុមទី4ឲ្យវាបន់ធនាគាររំដោះអ្នកទោសក្រុមទី5ឲ្យវាផ្ទះគីងតម្រួតនិងផ្ទះកយក្រុមទាំងនេះត្រូវចាប់វាមួយព្រឹកក្នុងពេលយប់ឲ្យប្រំព្រំគ្នាតែម្ដងកុំឲ្យមួយមុនមួយក្រោយនោះខ្សែកម្លាំងដើម្បីជៀសវាងកុំឲ្យគ្រោះថ្នាក់តម្រូវឲ្យកូនពលទាំងអស់ កុំបាញ់លេងប្រេះផ្ដាសឥតសណ្ដាប់ធ្នាប់ហៀបនឹងចោះវាយនោះក៏កុំឲ្យបាញ់ប៉ាតណីឲ្យស្ដាប់បញ្ជាមេក្រុមទី1បើមេក្រុមទី1បាញ់សឹមបាញ់ព្រមគ្នាចូលលុកតែម្ដងទៅបានចាត់ទាំង5ក្រុមស្រេចហើយបញ្ជាក់ហើយបញ្ជាក់ទៀតថាលើកនេះជាដំបូងហើយយើងឲ្យមានរបៀបរៀបរយនិងមានសេចក្ដីក្លាហានទើបអាចមានជ័យជំនះទាំងអស់គ្នាសុទ្ធតែទទួលបានគោរពទាំងអស់គ្នា
ព្រោះសត្វតាចាំយកជ័យជំនះយកឈ្មោះល្បីរៀងខ្លួនបន្ទាប់ពីបានទទួលបញ្ជីច្បាស់លាស់ពួកដែលមានបេសកកម្មវីសៀមរាបនោះក៏ធ្វើដំណើរតាមផ្លូវបារាយនៅពេលយប់ទាំងអស់គ្នាលបចូលទៅកាន់ក្រុងសៀមរាបហើយបំបីគ្នាជាក្រុមចាំប្រតិបត្តិការតាមចំណាត់របស់នាយចវាយដែលបានឲ្យមកហើយនោះបន្ទាប់ពីបញ្ជាបំបីហើយក្រុមទី1បានចូលតាមផ្លូវអង្គរវត្តសន្សំសន្សំទៅរកសន្តាគារខេត្ត ពេលនោះម៉ោង2:46នៃថ្ងៃទី7ខែសីហាឆ្នាំ1946ទាំងអស់គ្នាលោកបន្តិចម្តងៗចូលទៅកាន់សន្តាគារខេត្តនៅប្រមាណជា2គីឡូម៉ែត្រនឹងដល់ក៏លឺសូរសន្ធឹករទេះអណ្ដើកក៏ក្រើកដីចេញពីក្រុងគឺពួកទាហានយាមត្បាតរក្សាក្រុងរទេះអណ្ដើកចេញមកដល់ធ្លាពេលនោះមេក្រុមទី1បានបញ្ជាឲ្យកនយើងចុះក្រាបហាមមិនឲ្យបាញ់ដាច់ខាតប៉ុន្តែមានអសរៈម្នាក់ឈ្មោះម៉ែន ប្រហែលជាភ្នាក់ងារសម្ងាត់របស់បារាំងក៏មិនដឹងព្រោះយើងធ្វើប្រហែសមិនសង្កេតឲ្យជាក់លាក់គាត់មានស្ដាប់ឯណារទេះអណ្ដើកមកជិតក៏បាញ់ប្រើទៅតែម្ដងដូចជាឲ្យសញ្ញាទៅរទេះអណ្ដើកនោះរទេះអណ្ដើកនោះបាញ់ស្រោចមកវិញភ្លាមរួចត្រឡប់ចូលបន្ទាយវិញប្រកាសភាពអាសន្ន1រំពេចឯចំណែកទាំងបួនក្រុមទៀតដោយបានសញ្ញាប្រយុទ្ធហើយក៏បានវាយលុកទៅគ្រប់ទិសទីក៏ក្រឹកក៏ក្រេងពួកទាហាននៅរក្សាក្រុងទាំងប៉ុន
งคล้วนหายบากโจตะกรองเวงก่อตั้งรถตามลานุรหดดอสันทากีขาดกลมแต่มีสิกเลคลาหานกลมไอ้ปมไอ้โจตะดอบานเตปลัวบารังบานบันตกคลังนะหมกปีเวียดังคล้วนมนหายนี้บากอนตามีนเมกาวิกรอนบาร์กลมไอ้ระปารปายสระตะหายปู่กรอนตีมวยบานโจเจ็ดดอสันทากีก่อตั้งบันสำดาตะรกบันตกบารังจำในบารังนีติเฮียนบารังมีนตังปีสะปีเตอดอสะปรามบานบานหมกเว้นยางคลังคล้าเนอหมอดจันดาบารังบานตีนตกตูแข็งเพลิงมันเอายังโจบานนีกรมยังสไลบัญชีโจลตายโจมันโจกรอนแต่บ้านกุบกรอบใบเตอปรงเปรียดฝืออ้อยบารังตีนูดวลโจกลายเป็นนู้วีตกโตยังจบสมอาลูกแนปิจารณาโจธาขมายสระเปนู้เจนดาปีกระลังตังปีประลบหมอกดอกรองซิมเรียบมองปีตาหายตาออกกำลังปนนาดานหมอกดอลหายจับเฟอร์ก้าวีลกเพลียมนี่คือเฟอร์ดอจจังฉับตามดองมีนกินมกกินกรายใบเตนี่ฮะเจียจะรักระบายยืมหมดใบได้เฟอร์ก้าไว้มันเซสตรงกำลังอัตมาเองซอไอจำได้กันไล่แต่งบุญติดดานมีกรมแต่งบุญจีแนปปฏิบัติการนุซึ่งมีนจกใจโดยปรัชนาคือย่องวีบันตีจึงขมายบานบานกำเพลิงสายสับดามเนกโกวีทลีในกันไลน์ปีเต็ดกับทะเลสะรบตื้อบานอาวุธเจ็ดมวยรอยดำอาวุธแตงนุนอมขณีมณีมณีเลิกด่าเลือล้านปรองนอมแจ้งจะตามเพลออังโกวอดตายกูอาศัยจะจ่อเปย์ได้อาวุธเลือล้านหายต่างปราขณีไอ้หยาบากลานขมีนามมณีเจ็ดซอต่างนอมขณีเรืออาวุธนุปีล้านหมกเวงกันมณีมวยดำมณีมวยดำสาวปนมันตกเลือล้านดอยกระตื้อจำนายเปย์อัดประโยชน์โปรตายมันบ้าสะสู้ขณีดังมนนามุ้ยคลายบารังมอกสังกรพองมีนตะสรวลไอ้มอกจำนายเปดะเลิกดิชแน่ไอจำนายกรมตีมุ้ยดานมันไอจำเลี้ยสันทากีบานมอกปีมาย่างบารังเนอปีเลือมาย่างเตี้ยยืงเพล็ดจับเพล็ดปีเรืองโซซับได้เจงปีคลุนยืงนอมอ้อยบารังดังมนหายบังดำรังมอกเปนู้หยุบเงื้อเงื้อแมนหายแต่ด้านบารังวีลือโซสำเร็จระบ้อได้ยืงสปีวีกอดดังบังปลาหมอกตามดองฝืออ้อยยืงโรลเตอร์มอกปนบุยซอโซสำเร็จนู้คือโซสลาปรีนังฉนังได้ยังสปีนู้ตังเกตขณีดาทอมดาอัดตังเกตขณีลือโซไวเตลูกหมกดอรถก็ตังเกตขณีตายมาดองยังรถตะนาก็ลือโซดิฉเนสัญญาอ้อยบารังก็ดังตายมาดองดิฉเนตัวใบบานยังมันเตยกระไดก็บานสร้อยหมกดายบิคลวนหายนี้เติบยังโจบุบานกาในจีบารีนมวยได้ถามว่านังเทเวไว้เตาตาเกิดอ่อยบานเลอะล้อนสมเทเวจำนายกรมตีปรามได้บ้านตะวีแตกิ้งนังแตกอยนู้บานโจตะบ้านเมโกยจีดบารังมะแนสลับเนตีนู้ตามดองเมโกยจีดบารังมีประปุ่นจีดลาวเปนู้มองประมวยประกปู่อิสระยืงคลากำปุ้งเตรงตรังดาวฤกษ์กำเพลิงดาวติหินบารังตกจาวสลับตายกระเล็กเตยภูมิจีกรงก็เคยตอบบารังกำปุ้งสังคอนโจมกเวงเติบดังท้าปู่อันนี้เพียคลูนปิยบเตอกร้าวบันดอยไอ้ออกหลกบันตีวีจอวีจำกระสอบไอ้ปีขังกล้าหมกเวงตาบันกาเต้กลมหน้าตรังไตรดอนาตีดเมกรมแตงอ้อ
ក៏ស្រែកបញ្ជាឲ្យថយតាមក្បួនយុទ្ធសាស្ត្រឆ្ពោះទៅទិសខាងជើងតាមផ្លូវអង្គរវត្តទាំងអស់គ្នាថយទៅគ្មានបង្អង់ពួកទាហានបារាំងគឺបាញ់ប្រុងប្រៀតមករួចដេញតាមយើងរហូតដល់នគរវត្តទាំងអស់គ្នាបំបែកគ្នាបំបាត់ដានរួចក៏តាំងធ្វើដំណើរឆ្ពោះទៅកំពង់ស្កូវតែម្ដងការវាយក្រុងសៀមរាបនេះ มันสันนมัดท่าโจกเจ๋ยหรือปราเจยไวเตปนตายจีสระมาต่อสู้มวยได้เฝออัยปุอานานิกุมบารังเผยปลายมอดมวยเกลียดดอทมตะได้หายวิไอบันดอตักจิตขมายไอเตี้ยเอาพิญะระลึกลางพองปอรมินกรากาวีประหามีนอำเภอกูอชื่อจับมวยได้กูนอมคณีมองจมเรียบปูอิสระมนหนึ่งดอกท้อยเจงปีเลียนประโยชน์บานนอมคณีนอมแนระบุสราสรามกตาม ไอแนระบูทงนโยกหมกปมรุ้ยก็น้อมคณีเกลียโยกตะดะเนินหนึ่งมกกันเนียนดปทาอีกากรงดาวเกิดเคืองท้าปุ่บกกระลักแปดกงเมียนจัดท้อจุยเพียบาได้ปนใต้เมียนโดยยืงเกิดอนากรายดับบ้านโจมกั้นกับกรงเวงพลีมนุปุ่บารางบานบัญชีเอาเลิกอิสระแนระบูแตงผลม้าดะเลอลานตะเฮียนดักเจงปีกรงดาวไพรหายเอาชบรุยเลิกแนระบูแตงนุบ่หมกได้บันเจ้ามาดองมวยมาดองมวยสำหรับแตงอ เกิดเตอร์จีอัมเปอร์ไพรซายแมนตามธรรมดาจะบับสกอลเรื่องสังเกตเกมเกมมันได้สำลับเฉลยสังเกตเตอร์ไฮแอนเน่บารังสำลับขมาอิสระจีเฉลยดาวขมีนอาวุธเนอร์ได้แทนดังเมียระบูติดพองจำนายเนอร์ซาลาสลบปุ่ยเนาะกราวกาวีประหารบอปุ่ยอิสระปุ่ยบารังก็จับปุ่ยบุกหลักศึกษามีนลูกสำเอื้นจีเนกเกล่าบาลตอดจึงไอ้คางจำตีจุมนอนนุวีสลับ เนื้อเพียงงี้สลาสรกยกตะจองวีสำรับออกจีจรันเคลียดาววีจาวท้าปุ่ยเตียงนู้โจได้นำปุ่ยเอสระขนงก้าวีประหานีปีโปรกาปิกบาลงี้ปุ่ยบกหลักศักษานังบกหลักสลาสรกจรันเคลียจูบจุมเคลียสีเลียงดาวกันดาอัตรีสปุ่ยเอสระก็วีพระมอกตายมาดองบารังวีจาวท้าปุ่ยนี่เอาได้แต่ปุ่ยเอสระตามเปิดปุ่ยมีนซอปนตายบารังดาววีโรคตายเอากาเถื่อบ่าวขมายก็เจ๊ตะเจ้ายังนังเตอร์ โซมจูนเนตีแปรปุตสัสนาจะสำหรับจงมันจับในการวิธีไซด์ระบอบวิชุกมาปอเนตไงนี้โลกแนนิ่งหนึ่งบานสตับเลยเนตีเอาพรมตามแบบแปรปุตสัสนาสดายอัมปีปีบันดัดตามแบบแปรปุตสัสนา จะสำหรับในทีนี้สำรับสำรวจอโลกริโจดุชเนสโซมอโลงอันนี้กันยะตามดานสตับโดตาเตอร์สมกระทายบุญกุมพระเทรานุเทระครบพระองค์หนึ่งสมจุมเรียบสัวลูกในสตับวิจุขมายปอครบมาจัดฐานตั้งขนมดังกล่าวปฏิบัติไงนี้เจียกรรมวิธีอบรมตามใบปุพพสัสนาได้มีนยมกันนาขยมบาริโจเจียนสำรับสำรวจกรรมวิธีไอ้นู่นขนมออกกันนี่ ยมกันนะยมบัดสมเลือกโยสมนัวคละคละได้ปิจิปุตตบริษัทลูกในสดับมาจำนวนบานสดับรุ่นหมกเฮยนกาเปิดอธิบายปัญจุลดอยประดายปกุลสังขรกิตาสูนสุเพียบการไปสับดามมุนได้นกนงปฏิเทนบัตทากาโรนกนงปฏิเทนดอซอมกู้จัดเชื่อมงกุลดอกดำ นู่นขนงกาปยุลหรือบอกได้ปกุลสังขรกิตาสุนสุเพียบนู่นขนงประเทศนบอดเลือกมนุษย์องบานปัญจุลก็บอกใบลมมสดับบานได้เฮยพ้นใต้เมียนอลูกละสมดงโพสมเอาอีกยมกันนักยมบาสรัตเนียนิมนต์พระองค์ไปเจาะเป็นไทม์ตีดดำใบอ้อยกันได้ชุบบะอัมปีเปียธาบนเด็ด ตามใบปุพพสัสนาได้ปุพพตองตรงตรัสติสนาธาบาจุนนามุยเต้าสายกุบชิมุยบันเด็ดเฮ้ยกลมสายกุบชิมุยบุกกลเปียลเฮ้ยบุกกลโนไอ้นังบานประกอบโดยสิกได้สกสิกได้จำร้านเฮ้ยนังการุโนประจำทั้งไอ้ก็บานประกอบโดยสุพมงคลบานสิกได้ทัชิมงคลเราประสานกนง มงคลทั้งสามสมบัติประกาศได้ปองบานสมได้ตุกนกนกมงคลโสดนุ่มให้นกนกอาการนี้ดำใบประเกณฑ์หนึ่งจูนลูกเนี่ยสดับ
ឲ្យ បាន ច្បាស់ ឲ្យ ដើម្បី បំបាត់ នៅ ចម្ងល់ ទាំង អស់ នោះ ខ្ញុំ កណ្ដា ខ្ញុំ បាទ ក៏ បាន រតនា និមន្ត ប្រដេ ប្រគុណ សង្ឃរគិតោ សួន សុភាព មក ជា ធម្មកថា ជា ថ្មី ម្ដង ទៀត ប្រចាំ សប្ដាហ៍ នេះ ឲ្យ ឥឡូវ នេះ ខ្ញុំ កណ្ដា បាន នៅ ជាមួយ ព្រះ អង្គ សួន សុភាព ស្រេច ហើយ ខ្ញុំ កណ្ដា សូម ក្រាប ថ្លែង បង្គំ ព្រះ អង្គ សាធុ ចម្រើន ព្រះ អង្គ កណ្ដា ណា ដូច ខ្ញុំ កណ្ដា បាន ធ្វើ អត្ថាធិប្បាយ ត្រួស ត្រួស បាញ់ មិញ មក ហើយ ពី សប្ដាហ៍ ពី ថ្ងៃ សៅរ៍ មុន ព្រះ អង្គ បាន ពន្យល់ ហើយ អំពី បដិរូប ប្រទេស សវៀតសាក ការ រស់ នៅ ក្នុង ប្រទេស ដ៏ សម គួរ ជា មង្គល មួយ ដ៏ ឧត្តម ខ្ញុំ កណ្ដា ឱកាស នេះ សូម ព្រះ អង្គ ពន្យល់ បន្ថែម ពាក្យ ថា បណ្ឌិត តាម បែប ពុទ្ធ សាសនា ហើយ នឹង ពាក្យ ថា ពាល ជួន ពាល បុគ្គល ពាល ជួន ជា បណ្ឌិត បុគ្គល ជា បណ្ឌិត នឹង តាម បែប ពុទ្ធ សាសនា តើ មាន លក្ខណៈ យ៉ាង ណា ខ្លះ សូម រតនា និមន្ត ព្រះ អង្គ ទូក ជា បឋម ខ្ញុំ ព្រះ ករុណា សូម លំអត់ លំអោន កាយ វាចា ចិត្ត នមស្ការ ថ្វាយ បង្គំ ចំពោះ ប្រជុំ 3 នៃ ព្រះ ត្រៃ រតន មាន ពុទ្ធ រតន ធម្ម រតន និង ព្រះ សង្ឃ រតន ដោយ សេចក្តី គោរព កោត ក្រែង ជ្រះ ថ្លា ដោយ យ៉ាង ក្រៃ លែង និង ក៏ សូម នមស្ការ ក្រាប ថ្វាយ បង្គំ ចំពោះ ព្រះ មហា ថែ ព្រះ អនុ ថែ គ្រប់ ព្រះ អង្គ ដែល ព្រះ អង្គ បាន បួស ក្នុង ព្រះ ពុទ្ធ សាសន មណ្ឌល នេះ ដោយ សេចក្តី គោរព កោត ក្រែង ជ្រះ ថ្លា មួយ លើក ក៏ សូម ចម្រើន ពរ រាប់ អាន ចំពោះ ញាតិ ញោម ពុទ្ធ បរិស័ទ គ្រប់ មជ្ឈដ្ឋាន ដែល បាន តាម ដាន ព្រះ សន្តាប់ និង ស្ដាប់ នៅ កម្មវិធី សំឡេង ព្រះ ធម៌ តាម រយៈ វិទ្យុ ខ្មែរ ប៉ុស នៅ ថ្ងៃ នេះ ខ្ញុំ ប្រកាន អាត្មាភាព បាន ឱកាស ចូល រួម ធ្វើ ធម្ម ទាន តាម រយៈ ញោម បាសក រិទ្ធជោ ដែល បាន សាក សួរ តាក់ទង ជាមួយ នឹង ធัวអា ខ្លះ ដែល មាន អត្ថន័យ ខ្លឹមសារ ជា ប្រយោជន៍ សម្រាប់ អប់រំ ដល់ សង្គម ជាតិ របស់ យើង សង្គម ខ្មែរ យើង ដល់ ពុទ្ធ បរិស័ទ ខ្មែរ យើង ដែល លោក ស្វែង យល់ សិក្សា នៅ ថ្ងៃ នេះ គឺ យើង បាន លើក ឡើង ប្រធាន បទ ដែល ញោម រិទ្ធជោ បាន សាក សួរ គឺ តាក់ទង ជាមួយ នឹង ពាល និង បណ្ឌិត ថា តើ បុគ្គល 2 មាន លក្ខណៈ សម្គាល់ នឹង យ៉ាង ម៉េច ខ្លះ ហើយ បុគ្គល ជា បណ្ឌិត នឹង មាន លក្ខណៈ សម្គាល់ យ៉ាង ណា ដែរ នៅ ក្នុង ការ ដែល យើង ដឹង ថា បុគ្គល ដូច ម្ដេច ដែល ហៅ ថា ពាល បុគ្គល ដូច ម្ដេច ដែល ហៅ ថា បណ្ឌិត នៅ ក្នុង នៃ ព្រះ ពុទ្ធ សាសនា លោក បាន ពោល ឡើង ថា បុគ្គល 2 នេះ ខ្ញុំ កណ្ដា អាត្មាភាព សូម បញ្ជាក់ អំពី លក្ខណៈ របស់ ពាល ហ្នឹង គឺ ដែល យើង តែង ហៅ ថា ពាល ក្មេង ពាល មនុស្ស ពាល អី ហ្នឹង គឺ ខ្មែរ យើង ធ្លាប់ ហៅ ជា ញឹក ញាប់ មក ហើយ មែន តែន ទៅ នៅ ក្នុង ពុទ្ធ សាសនា នៅ ក្នុង មង្គល សូត្រ ក៏ ព្រះ អង្គ បាន សម្ដែង បញ្ជាក់ ច្បាស់ លាស់ ហើយ ថា បុគ្គល ពាល គឺ មនុស្ស ល្ងង់ ខ្លៅ មិន ឆ្លៀស កាច សាហាវ អាក្រក់ ហ្នឹង គឺ យើង ហៅ ថា ពាល ដោយ សង្ខេប មក មាន សម្ដែង ក្នុង វចនានុក្រម សម្ដេច សង្ឃរាជ ជួនណាត នឹង លោក បាន ពោល មក យ៉ាង នេះ ហើយ នៅ ក្នុង មង្គល សូត្រ ព្រះ អង្គ សម្ដែង ថា បុគ្គល 2 នេះ យើង សម្គាល់ ទៅ លើ លក្ខណៈ 3 ទី 1 គឺ គិត អាក្រក់ និយាយ អាក្រក់ និង ធ្វើ អាក្រក់ ហើយ ក្នុង នោះ គឺ យើង សម្ដៅ ដល់ ការ កាត់ ប្រយោជន៍ ប្រយោជន៍ 2 យ៉ាង ធំ គឺ ប្រយោជន៍ ខ្លួន ឯង និង ប្រយោជន៍ សង្គម បុគ្គល ដែល កាត់ ប្រយោជន៍ 2 យ៉ាង នេះ យើង ហៅ ថា ជា បុគ្គល 2 ហើយ ទោះបី កាត់ ប្រយោជន៍ មួយ ណា ក៏ ដោយ កាត់ ប្រយោជន៍ សង្គម ដើម្បី ប្រយោជន៍ ខ្លួន ឯង ក៏ ហៅ ថា 2 ដែរ ហើយ កាត់ ប្រយោជន៍ ខ្លួន ឯង ដើម្បី សង្គម ក៏ មិន បាន ដែរ នៅ ក្នុង លក្ខណៈ បុគ្គល ជា បណ្ឌិត នឹង គឺ ត្រូវ តែ ធ្វើ នៅ ប្រយោជន៍ 2 នឹង ឲ្យ ដល់ ព្រម ហើយ នៅ តែ ប្រយោជន៍ ក្នុង ទី នេះ គឺ យើង សម្ដៅ យក សេចក្តី ល្អ សេចក្តី ល្អ ដែល សេចក្តី ល្អ ដែល យើង ហ៊ាន អ្នក ខ្លះ ហ៊ាន លះ បង់ ដល់ ជីវិត អី ដើម្បី សេចក្តី ល្អ ហ្នឹង គឺ ប្រយោជន៍ ដែរ ណា ការ ធ្វើ ប្រយោជន៍ សង្គម នឹង ឲ្យ ដល់ ព្រម ហើយ នឹង ប្រយោជន៍ ខ្លួន ឯង ដល់ ព្រម មិន កាត់ ប្រយោជន៍ ពី នឹង ឈ្មោះ ថា បុគ្គល បណ្ឌិត តែ បុគ្គល 2 គឺ កាត់ ប្រយោជន៍ ពី នឹង ហើយ ចំណែក ឲ្យ បុគ្គល ជា បណ្ឌិត បណ្ឌិត នេះ គឺ យើង សម្ដៅ ដល់ អ្នក ចេះ ដឹង
អ្នកចេះដឹងអ្នកយល់កិច្ចកលធុរៈការងារសពគ្រប់ហ្នឹងតាមវចនានុក្រមហ្នឹងលោកបញ្ជាក់មកឲ្យតាមពុទ្ធសាសនាក៏លោកបានសម្ដែងឲ្យថាអ្នកខ្លះបានរៀនចប់សញ្ញាបត្របណ្ឌិតអីហ្នឹងដុកទ័រអីយើងហៅថាបណ្ឌិតចឹងទៅប៉ុន្តែមួយទៀតខ្មែរយើងធ្លាប់ហៅថាអ្នកទិព្វតស័កអីក៏ហៅថាត្បូងហៅថា បន្តឬក៏បណ្ឌិតនឹងដែរសម្ដៅដល់អ្នកចេះដឹងអ្នកយល់កិច្ចកលទុរៈសពគ្រប់ប៉ុន្តែពាក្យថាបណ្ឌិតនេះតាមរយៈពុទ្ធសាសនាលោកបញ្ជាក់ថាគឺជាបុគ្គលដែលគិតល្អនិយាយល្អនិងធ្វើល្អហើយជាពិសេសបុគ្គលដែលគិតល្អនិយាយល្អធ្វើល្អដែលហៅថាបណ្ឌិតនេះលោកសម្គាល់ទៅនឹងលក្ខណៈ4យ៉ាងទៀតគឺថាទី1គឺយើងធ្វើសេចក្តីល្អដោយខ្លួនឯងបានសពគ្រប់ ហើយទី2បបួលឲ្យអ្នកដតីនឹងធ្វើសេចក្តីល្អតាមដែរហើយបន្ទាប់មកទៀតគឺត្រេកអរចំពោះអ្នកដែលធ្វើសេចក្តីល្អហ្នឹងហ្នឹងហើយត្រេកអរដល់អ្នកដែលធ្វើសេចក្តីល្អហើយបន្ទាប់មកទៀតគឺសរសើរសរសើរអ្នកធ្វើសេចក្តីល្អហ្នឹងណាហ្នឹងគឺជាលក្ខណៈរបស់បណ្ឌិតដែរបើសិនជាពៀលគឺអត់ពេញចិត្តនឹងអ្នកធ្វើសេចក្តីល្អទេហ្នឹងចម្រើនពរដោយសង្ខេបប៉ុណ្្នឹងគឺតកតងជាមួយនឹងពៀលនិងបណ្ឌិតណា អរគុណគណៈអរគុណបដិបគុណសួនសុភាពដែលបានបញ្ជូលប៉ុណ្្នឹងលោកមុំថាសំរុំស្ដាប់បានហើយប៉ុន្តែតតងទៅនឹងអត្តបទធរដែលព្រះអង្គបានសម្ដែងពីលើកមុនតតងទៅនឹងកិរិយារស់នៅក្នុងប្រទេសដ៏សំគួចាត់ជាមង្គលដល់ដំនឹងមានលោកអ្នកស្ដាប់ក៏មានឆ្ងល់បន្ថែមទៀតដែរថា នៅក្នុងប្រទេសដ៏សំគួរហ្នឹងដែលថាការរស់នៅក្នុងប្រទេសដ៏សំគួរនឹងបានប្រកបដោយមង្គលដ៏ប្រសើរដ៏ដំហ្នឹងតើក្នុងប្រទេសហ្នឹងសំគាល់យ៉ាងម៉េចខ្លះទៅនៅលក្ខណៈសំគាល់ហ្នឹងសម្រាប់អ្នកដឹកនាំជាអ្នកដឹកនាំដែលប្រកបដោយធម៌យ៉ាងម៉េចទៅដោយបុគ្គលជាបណ្ឌិតហ្នឹងឬក៏អ្នកដែល រស់នៅជាពលរដ្ឋដែលរស់នៅក្នុងប្រទេសនោះតើត្រូវមានធម៌យ៉ាងម៉េចមានតួនាទីយ៉ាងម៉េចខ្លះនៃតកតងគ្នាទៅវិញទៅមកដើម្បីចាត់ទុកថាទីនោះជាទីដ៏មង្គលដ៏ប្រសើរនោះគណៈសូមព្រះអង្គធ្វើអត្ថាធិប្បាយត្រង់ចំណុចនឹងម្ដងទៀតដើម្បីបញ្ជាក់ជាថ្មីឡើងវិញចំពោះលោកអ្នកស្ដាប់ក្នុងឱកាសនេះគណៈសាធុខ្ញុំចម្រើនពរ นะนั่งเจียทำไมนั่งเจียสมนะจำรานโปรยยืนโยมปุตตะสัตว์นั่งปัตตุลเทระดิการยมพุกนาคุณจักรุปองดาวยืนโยมคุณจักรุปองบานตามดานพระสัตว์นั่งสัตว์นกกรรมวิธีสำเร็จประทัวตามที่จะประจุขมาปองนี่ไอ้นกนงการนี้คือยืนบานบอกสายนั่งสะสู่เตะตรงอยู่มวยนั่งการนกนงปฏิเสธสัมกู ប្រទេសដ៏សំគួរដែលយើងមើលទៅតាមបច្ចុប្បន្នលោកីនេះថាប្រទេសដែលសម្បូរដោយសសម្ភារៈទេវវត្ថុអីសពគ្រប់នឹងគឺគេចាត់ជាប្រទេសដ៏សំគួរឬក៏អរិយប្រទេសតែដោយឡែកទៅតាមពុទ្ធសាសនាលោកសំដែងថាប្រទេសដ៏សំគួរគឺជាប្រទេសដែលមានការរីកចម្រើនដោយគេហៅថារីកចម្រើនខាងផ្នែកបច្ចេកវិទ្យាអីសពគ្រប់ហើយប្រទេសនោះគឺមានធរវិន័យទៀត ដែលហៅថាបដិរូបប្រទេសសាវាសច្ចៈហើយពាក្យថាធម៌វិន័យនេះប្រទេសដែលកាន់ពុទ្ធសាសនាក្តីប្រទេសដែលមិនកាន់ពុទ្ធសាសនាក្តីដូចថាប្រទេសមិនកាន់ពុទ្ធសាសនាតែគឺមានច្បាប់ហើយមនុស្សនៅក្នុងប្រទេសហ្នឹងគឺគេគោរពច្បាប់តាំងពីឋានៈកំពូលរហូតដល់ឋានៈក្រោមនេះឯងគឺជាប្រទេសដ៏សមគួរដែរពីព្រោះថាប្រទេសហ្នឹងមិនកាន់ពុទ្ធសាសនាទេប៉ុន្តែគេគោរពច្បាប់ច្បាប់ហ្នឹងឯងគឺតំណាងឲ្យសេចក្តីល្អ តំណាងឲ្យសុចរិតភាពតំណាងឲ្យសន្តិភាពតំណាងឲ្យភាពត្រឹមត្រូវឬក៏យុត្តិធម៌ហ្នឹងឯងហ្នឹងក៏យើងចាត់ថាជាប្រទេសដ៏សមគួរដែរហើយមួយទៀតប្រទេសដ៏សមគួរដែលយើងសម្ដៅដល់ពុទ្ធបរមគ្រូព្រះអង្គត្រាស់សម្ដែងហ្នឹងដែលហៅថាបដិរូបប្រទេសសាវាសច្ចៈកិរិយានៅក្នុងប្រទេសដ៏សមគួរគឺសម្ដៅដល់ប្រទេសនោះគឺមាន បរិស័ទ4ពួកហើយបរិស័ទទាំង4ពួកនោះគឺមានបញ្ញកិរិយាវត្ថុជាទីតាំងបញ្ញកិរិយាវត្ថុជាទីតាំងហើយប្រទេសនោះមានអនុត្តរិយធម៌និងអនុត្តរិយធម៌5យ៉ាងជាអង្គប្រកបនៅក្នុងហ្នឹងណាអនុត្តរ
อนุตตริยะธรรมนั้นคือถ้าประมวยอย่างเด่นนะสมโตคืออนุตตริยะธรรมประมวยอย่างนั้นได้ที่องค์ประกอบให้ประตัวมาเทียดคือบกุลได้ในขนมประเทศดาวซ้ำกูนู้คือเจียบกุลได้มนุษย์สับร้อนนั่งไอ้คือเมียนตูนิตีปฏิบัติในกุลทอเมียกี้ตามปุตสัสนาเรียงเรียงขลุ่นได้ยังหาทาศิกขาบดมนุษย์ล่อ มนุษย์เนี่ยเนี่ยเตรียมการกรุบตามตูนิตีนั่งใส่ขาบัดเรียงคลุนรอบตั้งปีธนะกัมพูลรหดอธนะกรามนั่นคือท่าประชีจนปวดบริษัทต่างอ้อโดยทักครูเมียนตูนิตีกระตาปกเก็ตนั่งเนียมจิกครูอ้อยตรำเต้าสะอาดบานยังไงประตัวมาเทียดคือเนี่ยดักน้อมก็เตรียมเมียนตูนิตีขนมเนียมจิเนี่ยดักน้อมปวดบริษัทประซังไอ้นั่นก็เมียนตูนิตีไอ้สับกรุบจังจำรานพอ ขณะองค์สมโตเจนเดียมกันนะสมองค์กิจเจ้าบัญญัติองค์มีนปฎิกาธาเมียนปีปีมัดปัญญาเกียรติยาให้นั่งอนุตริยะท่อจังสมองค์บอกสายเปียธาปัญญาเกียรติยาให้นั่งเปียธาอนุตริยะท่อนั้นจำเมียนปฎิกาปัญจุลโตดังตัวนิตีรบบสกรูเมียดาใบดาหรือกฎถนัดดังนอมไอเจ็บตอกนำจัก สาธุเปียถ้าปัญญาเกียรติยาวัตถุปรายมอธาวัตถุจิตติตั้งในการบุญเป็นบ่อนวัตถุจิตติตั้งในการบุญเป็นบ่อนให้ขนมนั่งเมียนกาออยเตียนสาสลสดับโทไอจะดามละนั่งคือทาสังขายผนังเตะตรงอยู่มวยปัญญาเกียรติยาวัตถุนี้ยิ่งรวมนั่นคือวัตถุจิตติตั้งในการบุญเป็นบ่อนคือยังทุ่งสิกได้หล่อ นะสิกได้ละอ้อนี่มันจมโพแต่กาออยเตียนไอ้เต้คือทักกาทั่วสิกได้ละอ้อดอยกายดอยวิจ้าดอยจัดนักนองนั่งคือจะปัญญาเกียรติยาวัตถุจิตติตั้งในการบุญเป็นบ่อนให้ผู้ยิงเมียนจัดนั่งไอ้จิตติตั้งในการบุญเป็นบ่อนให้ประตอมาอนุตตริยะทอนั่งไปแปลทอดอประสาทอดอกไกลเลยอนุตตริยะอนุตตริยะนั่งคือเมียนเตียสนานุตตริยะเตียสนานุตตริยะนั่งเคยภาษา การเคยภาษาเนื้อขนมตีนี้คือยังสำดาวดาวกาเหมือนแมนสำดาวดาวกาเคยรูปละอ้อไอ้ไอ้เต้คือสำดาวดาวกาเคยประพุทธประทอประสังนั่งอาเกะสาวะเปิลเคยได้ยังยังยังการเมียนสิกได้จิรัตลาสังเวทเรย์อ้อเองจังเต๋อนะหรือก็ยังสำดาวดาวกาเคยเนื้อสัพเพเวปิดในสัจจะทัวในไอ้คือจีอนุตตริยะทัวหรือก็ฮาวตัดเทศนานุตตริยะ ประตอมาเทียดคือเยอะสะวันนั้นนุตตาเยอะสะวันนั้นนุตตาเยอะนั่งบานในทาสดับน่ะสดับนู้อาไว้ได้กูสดับปีโปรเปียเป็ดนั่งไปเมียนชาวนะเปียคลาสหนึ่งเย่ไปจัดไปเจอไปโคกัดเปียคลาสมูลเลียโปไอ้นั่งคือมันกูดอกกาสดับที่เปียเจเปียตะโกเปียก็หอบพูดโพไอ้หนึ่งเย่เปียรวยได้อัดไปยาวนั่งก็มันกูดอกกาสดับได้ เปียได้กู้ดอกกาสดับนั่นคือโปลไฮนอมไอการทอซามกีนี่มวยโปลไฮนอมไอเมียนกาบุงรูบุงรูมนี่ปีไอโปลไฮนอมไอเนี่ยโปลนึงเนี่ยสดับนั่งเมียนใส่กระไดชกนี่คือจะเปียได้กู้ดอกกาสดับไปนะนั่นคือท้าสาวนานุตตริยะประตอมาเตียบเลียเพียนุตตริยะเลียเพียนุตตริยะนั่นคือบานตัวตู้บัดโถภาษานะเลียเมียประไอนั่นก็ภาษาให้บัดโถต้องอ่านนั่งนู้ เรียบเมียประเตียวัตโถลอยไก่ก็ยังกึศทาภาษาได้ปั้นแต่ภาษาในขนมตีนี้คือยังสำดาวดาลบานกาโจลกิโจลกิดปลดหน้าไตรยี่ปิเซคือบานเชียบบานโยลบานเอาสัตย์ที่ได้ปลายทากาเชียร์ทลาเจาะบานในขนมกุลนั่งหาวทับบานภาษาไงคือเจี๊ยบปิเซคือบานจะได้ละอ่อนนั่งแต่ไม่ดอกบานได้หาวทับบานภาษาในประตอมาเตียใส่คานุตตาได้เยอะนั่นคือสักษาภาษา ศักษาหนึ่งยังเมียนจราณะศักษามุกจุ่มเนียนสอบกรุบสระยังนึงเมียนมุกจุ่มเนียนจราณะให้มุกจุ่มเนียนต้องอ้อนนั่งส่วนท่าศักษานั่งคือเตาเมียนแหละขณะทั่วใบได้ประกอบในขนมกาศักษานะบาศักษานั่งเหมือนเมียนทั่วใบนั่งในขนมนั่งเต้กาศักษานั่งเหมือนตอนจัดท่าภาษาเลยทั่วใบนั่งคือตีมวยยังศักษาไอ้เคยจัดตุ๊บใบยังเจ๊ปนากระดอยตุ๊บใบยังฉลาดปนากระดอยเอายังมือเคยเนื้อสเพียบถักกรุบสเพียบแหวะทั่วต้องอ้อนสัตย์แต่เหมือนเตียง นี่มุ้ยจะคลำซาปัญญาได้ประสมาสามพุทธประกาศสัมได้หนึ่งบอกกูน่าเดี๋ยวเมียนกาเคยสเพียบแบบนี้คือเมียนกาปรองประหยัด
prong bây giờ hãy thưa đời dục chặt tục đã thưa đời sẽ đây mình bảo mạn nâng cứ thả dưỡng phục cọp cách càng nghĩa đời sẽ đây mình bảo mạn đời khơi ra sự phiếp trong ôm mình tiếng này tụi bây trẻ bà na cả đôi thông bà na cả đôi ẩm nai bà na cả đôi sắp tới nơi không phiếp mình tiếng trong ôm tí bí cứ chỉ tục tụi bây trẻ cả đôi bình đất vị trịa bình đất xa tra cha ấy của sắp tới thật là sẽ đây tục đại thông bà na còn nơi ta miên sẽ đây tục đại nâng cứ dương phải chàn nà nâng hay phải tuộm màu tiết cứ ẩn nặng ta tì bấm phót group sập hiệu vẹn rương rào tặng ốc nâng vì địa sạp sâu tự tê xã nâng cứ cụ đỏ cá kết đại prasma sampot thác bao chùm nét đầy miên khlâm tặng bay ní chùm nét nô nâng miên xoay ra tập hiếp miên dụt để thô xong khôn mà thô nâng cạt làng nâng ngày tiết phải tuộm màu tiết cứ dương bàn pa rì chạ rì gian nốt tạ rì dạ cứ bàn sạch đầy thác bòm ra ở pra xa trong bản đề thạc ca bọn này bắt ca bầm ra bộ cố lắc thông đầm này miền đặc kết dụ ta sẽ đầy thay thân ô côn ở thuốc miền bộ cố bạp nâng mừng cố đào ca bầm ra thì miền bởi giao tê nâng ngại bàn đập bụi ép o bụi và chọc và chạy như thế nè tại bởi nâu khôn ông bộ bụt sát sát ông thả vòn thì dựa bộ cố bạp nâng mừng cố lượm đáy sắp phía thế vì phố bộ cố bạp nâng cứ chìa bộ cố trô sơ chìa bộ cố miền sở thiếp bất bạc cót chìa bộ cố đáy bạc cóp tại đôi liềm mộ thua nâng mừng cố đào ca cổ rộp tê hay ca đây cổ rộp và chạy bạp ní cứ mừng mên chìa miang cố đê ớt miang cố đê mừng mên sẽ đầy chìm ra ơn tê chẳng phố ông tha ca cổ rộp bọn này bắt bầm ra và xa nâng cứ dùng bà miết đá bây đá chạc bật thê chạc bộ cố đê miên cố nửa thô cứ xâm đau khlâm mên tê nâng cứ bộ cố miên cố nửa thô mình cất chạc khám ấy như thế nè khá năng chạy hay đá bàn tay khuyên con được thuốc của khuyên làm lại ấy nè tôi nhạc thông nè khá thông và bàn nà nấy cặp bàn này khuyên con được thuốc có chịu bậc cô xâm ra khuyên tầm lại ấy tí xâm ra bột sát nát bọn xâm đài chẳng ai nè bà tôi mà tiết cứ nốt sát ta nốt tạ để dạ bàn đo ca rửa lực và xà mà này thả dương rửa lực khơi nhá nè nó không ca được lực nó cứ lực đó là ấy kha nè kha là được lực rương rau ấy sập cướp đài nó mới cắt hang xa lực rương rau để nó mới chọn pi ấy ca được lực bẹp nó bây giờ mà xăm put ca xăm đang thắc miên bây giờ tế nó mới cắt phía ba nó mới cắt hang xa tay được lực đó và sau nó không tin ý cứ dương được lực đó và put và thua và sang hai nó được lực đó sẽ đây là o để dương bàn với chia pi sát được lực đó sẽ chặt thôi sẽ trả thua đại vật bột và cá sẩm đại miên buồn mà lược làng tí mới sẽ cái đầy tục tí pi cầm nọt đăng nữa sẽ cái đầy tục tí bay rồi vị thị đọt sải nâng tí buồn cứ chi phá lại dương từ tuổi bà nâng hay sầm khăn á bờ dương mình squal thả vay tới chi sẽ cái đầy tục bờ sầm cung dương nữa dương mình squal thả ấy tới chi pành hà dân dương đọt sải dương mạch bờ dương ngặt squal pành hà vào nà bờ dương squal pành hà hái dương đặt cô đau đầm bay đọt sải pành hà bây giờ dương đọc sài bánh hát cứ dương thử school cô đào sẵn nâng phụ ông xâm đại anh chẳng ấy phụ tốt mà tiệm tôn chỉ mùi nâng nốt tạ để dựa thua bởi mùi giáng đây khi nhóm cả nà thơm à bàn xâm đại nhưng bởi những kỳ đạo vật thổ đòi giật khai bởi nâng cư tha bởi tế nô anh chặt chia bởi tế đọc xóm cua dùm ràng phố con em chá ơ bởi quân chú bố ca bởi dùa đọc bọc bài rồi bọc bởi ông hãy chia bởi tòa từ tiết xong bởi ông bởi ตัวเนตีขณะตัวเนตีปกติเราสมกู้ปกติหนังเวตรมีนเนตดักน้อมเวตรมีนบกกลได้รวดเนาหนังหายกากรุบขณีตัวบิงตัวม้อตามตัวเนตีตัวตามเพียรไก่สมปองฟืออัฐติบายเตะตรงตัวหนังเพียรไก่หนังตัวเนตีเราบกกลได้ชินเนตดักน้อมหรือก่อนเนตได้ทอมดา นู่นจมูกครองการดักน้อมระบบเนี่ยดักน้อมนั่นก็นะสมนิมนต์บานกู้สมกันนะดำไปใจจูนนั่งลงในสระนะสาธุจำรานพอจะทำไมแต่ตรงจมูกนั่งสนุนระบบยมริโจเลือกหลังคือแต่ตรงจมูกนั่งทอระบบบกุลเนี่ยดักน้อมหรือก็ยื่นจังใจท่าเสกขาบัดละอ้อระบบมนุษย์ การกรุบปฏิบัติคณีตัววิญญาณเมาหนังคือนกนงมังกรกับองค์สัมไดนักเกเรยากรุบคณีตัววิญญาณเมาจีมังกรนั่งมวยอ่ะปัญญาปองปเจนะพิมพ์นานทำไมปเจนะบกุลได้มังกรกรุบกรุบต่ออัดปยาวิติอัดปยาวิติอัดบานจีมังกรเลยเดให้มันเถิดมาต่ออัดบานมังกรเลยกรุบกรุบแบบนั่งนั่นนกนงปุตสนาปองสัมไดนั่ง
ນ້ອມឲ្យមានភាពមហន្តរាយពួកបុគ្គលបែបហ្នឹងពេលយើងទៅសែបគប់យើងទៅសមាគមអត្តទួលបានឥទ្ធិពលល្អមកទេអត្តទួលបានផលល្អទាំងទ្រឹស្ដីទាំងអេរិយាបទទាំងមារយាទទាំងសកម្មភាពហ្នឹងគឺឆ្លងពីព្រោះសព្វអង្គសំដែងថាដូចឆ្លងអញ្ចឹងណាក្នុងការសែបគប់ហ្នឹងគឺឆ្លងណាឆ្លងគ្នាហ្នឹង ហើយនៅក្នុងសិក្ខាបទនោះល្អព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងថាគ្រូក៏ត្រូវមានធម៌ក្នុងនាមជាគ្រូដែរសិស្សក៏ត្រូវមានធម៌ក្នុងនាមជាសិស្សហើយព្រះរាជាក៏ត្រូវមានធម៌ក្នុងនាមជាព្រះរាជាព្រះសង្ឃក៏ត្រូវមានធម៌ជាព្រះសង្ឃហើយឯកោហៈក៏ត្រូវមានធម៌របស់កោហៈមេត្តាបិតាត្រូវមានធម៌តួនាទីជាមេត្តាបិតាល្អកូនក៏ត្រូវមានធម៌ជាកូនល្អសិស្សក៏ត្រូវមានធម៌ជាសិស្សល្អពលរដ្ឋក៏ត្រូវមានធម
sát tệ tôn chỉ mùi bà xăng ấy cứ dừng tục mà đấm dừng lược láng tệ tôn chỉ mùi nhẹ đặc nòm bùm bà tê mùi để ai miên thê đập phiếp xăng đập phiếp xăng đập sốc ấy sẵn đắp nộp lật thị phải chia thập vật tay ấy xỉ rây dốt được thôi bán vì à sát tệ lược nhẹ đặc nòm nâng nhẹ trâu kịp đặc nòm nâng ngày nâng ngày xua tha nhẹ đặc nòm là ó trâu và sâu tránh vì nhẹ trâu cái đặc nòm là ở đây bà sân chia dương nhẹ để trâu cái đặc nòm nâng vì bố bà tê chia tập tay với khó phí bà tê của mình đi bà tê của mình cứ cả làng chỉ mê đặc nòm mình chạm bạch trâu cả sông dục bó sông mà tê ấy bì chia bố rõ tê bà nè bà tê chia tập tay đôi bà tê cầm bà chia bà tê niên ni ấy cứ trâu cả xâm lên chân áo hay xâm lên chân áo cứ chia xâm lên như rõ bó bố rõ nàng chẳng bồ rốt cứ miên tu này ti miên cả tập cách nông niêm chỉ bồ rốt là ó cứ thuơ ca bọc nào ở ta râu tam chăn tẹ mình lộ mình đổ nâng nâng cứ chỉ sức đó hay chỉ cả tập cách bọc cô na để lộ sần lập chăn nào bọc luôn lộ sầm lên chăn nào bọc luôn bởi dương này dây mềm tên chứ một thạc bọc chăn tẹ luôn ánh hay mơ nâng bọc ở đầm cả tẹ luôn ánh hay bàn dạy cả đây thà bọc cô bẹp ní cứ khuyên đầm lại ấy tôi ta xa nó không dùng cùng nâng mình bàn chú mô tha chí bồ rọt là ổ tê mình bàn chú mô tha chí nẹ bồm bênh tu nỉ tì cả ta bạc cách nâng niêm chí bồ rọt là ổ tê nâng nâng nhóm cả nà tham áp hiếp lưu cầm phí bọc côl đài chí nẹ đậc nòm bọc côl nẹ đậc nòm nâng cứ trâu miên nê dạ cạ thô đài chí thô xâm rạp nâng niêm chí mê kê hay mê ní cứ mê krom hôn nỉ dụa y ông ca rưu có phải cha để ca vọt chi anh nha thô ấy chứ phải xét cứ đôi chìa phải thế giới miền dụ rần trầy nâng ảnh dụ rần trầy nâng có trâu miền dụ cạ thô nâng tí mối cứ miền khả mà nâng dừng phải mơ tha xích cái đấy ọt thôn dùm bố rương rao sắp cụp đòi phiếp ẩm nót rưng mòm nâng niêm chìa nẹ chìa bút bò rì sát để chết đăng mình khắc mình crowd mình nỉ dây bị ấy đã bịa từ cô nó không niêm đã cầm phong từ khăn nâng thế chẳng phải ông lục ở miền cảm nát từ cái đây ở thôn nâng cầm oi treo chao cho lo tọt tùng nữa nè nâng cứ tì muối cứ dương bằng hai nhom pi phep trầm trâu chia bị sách phep chia bột bò rải sạt bột bò rải sạt nâng cứ chìa ba nơi và thô bề bên đây bao bề mà sam bột nâng miền cai từ chia miền chặt từ chia hay vi cha nâng bị rô nâng cứ chia bọc cốt đại chúng mô ta sắp rõ chỉ bột bò sát dễ bẩn đất đầy nè và tòa mà tiết cứ dương miên chia kệ dạ nâng cứ tha miên dịch đầy nhẹ rồi lực nè nhẹ rồi lực nâng bàn đây tha rõ ế dạ bọt khó sức công rồi bọt nè đặng nóm còi bì ca chui tùm răng này nóm bì bồ rọt khơi ngùm hóa ấy ấy nâng cứ thạc chắc cài prai tuân dập hiếp ca chắc cài xùm rùa nâng chlát vì phụ bệ sĩ mà xâm phút bà ông ca sẵn đại thân đốc nông lục này khi mình bà côn này mình khó tê bà này khlai bà phót cư khlai đây là bà côn khó hơi mình đang khó mình prôm từ tuôn khó bà côn bà mình xong bây giờ bệ sĩ mà xâm phút cô chui ạc bàn đại nên bà chui ạc bàn đây bà sân chỉ khó hơi mình đang khó nha tại bà sân chỉ dương khó hơi đang khó dương mưa ông lì mì lạ ông lì mì lạ nâng cư chìa bà côn xa hào dung nông xâm lạp nụ ấy xa phút bà này tìm phót bà xâm rạch thù bà bù
ແລະប៉ុន្តែលោកមានការភ្ញាក់រលឹកគឺថាមានជាកិរិយានឹងគឺថាភ្ញាក់រលឹកតន់ពេលវេលាហើយដឹងខ្លាចអំពើបាបជាងខ្លាចសត្វអសិរពឹសជាងខ្លាចការលោតចូលនៅក្នុងរណ្ដៅរងើកភ្លើងទៅទៀតហ្នឹងឬគឺលោកខ្លាចអញ្ចឹងណាខ្លាចអំពើបាបណាលោកថាសុកចិត្តលោតចូលក្នុងរណ្ដៅរងើកភ្លើងមិនទៅធ្វើអំពើបាបទេលោកខ្លាចដល់ថ្នាក់ប៉ុណ្ណឹងទៅបានលោកខ្លាចទៅជាបុគ្គលដែលបានសម្រេចពធុះហើយចូលបួសក្នុងពុទ្ធសាសនា ນັ້ນຈັ່ງຄືແນັກດັກນ້ອມຊີດຫນ່ວຍຄືត្រូវມີການພະຍະລະລຶກໄດ້ເຈິງປ້າຍເມື່ອວ່າຕະຕួលຄໍຕ្រូវປຽກຖ້າຕະຕួលຄໍត្រូវນັ້ນແມ່ນຕະຕួលຖ້າត្រូវເດ້ຄືຕະຕួលຕັ້ງຄໍໃຫ້ແນັກດັກນ້ອມດາລໂຈລປຽກໂຈລຈັດປຽກເລືອກສະສາປະຈາຍປະຈາປະຈູແອບອອບອີ່ບຸກຄົນດາລປະຈາຍປະຈາເລືອກສະສາແອບອອບນັ້ນຄືມີປະໂຍກຈຸມພູກວ່າເດ້ បុគ្គលបែបហ្នឹងអត់មមនាំមកនៅភាពរីកចម្រើនគឺថារុងរឿងខ្លៃធ្នូទេបុគ្គលបែបហ្នឹងគឺថាជាបុគ្គលបច្ចុប្បច្ច័យទេគឺដើម្បីលៀបដើម្បីសការៈទេបើសិនជាគាត់ឆ្លាតអ្នកដឹកនាំទាំងអស់គ្រប់ប្រទេសទាំងអស់ដែលកាន់ពុទ្ធសាសនាហ្នឹងគាត់ឆ្លាតគាត់មិនយកបុគ្គលហ្នឹងបែកក្បែរខ្លួនទេព្រោះបុគ្គលហ្នឹងមានគ្រោះថ្នាក់ណាស់អាបុគ្គលបច្ចុប្បច្ច័យលើកសរសើរអីកលែងមិនគួរសរសើរក៏សរសើរអាកលែងមិនគួរ
ហើយគេហៅថាពីទ្រឹស្ដីធននោះណានឹងថ្ងៃបន្ទាប់មកគឺយើងនិយាយថាភាពខុសឆ្គងរបស់បុគ្គលគ្រប់រូបអ្នកណាក៏មានដែរប៉ុន្តែមានការភ្ញាក់រលឹកនឹងកែប្រែណានឹងជាកិរិយាបន្ទាប់មកឧទ្ធានណាគឺមានសេចក្តីឧស្សាហ៍ខ្នះខ្នែងណាឧស្សាហ៍ខ្នះខ្នែងមានស្មារតីសិក្សាជ្រាវជ្រាវមានការធ្វើនៅគេហៅថា ការឲ្យតម្លៃទៅការរៀនសូត្រការចាត់ចែងតែត្រឹមត្រូវតាមកន្លងធម៌មានការគ្រប់គ្រងមួយដែលមានគេហៅថាសច្ចធម៌មានសម្មធម៌អីដែលស្រុកយើងសັບថ្ងៃគេហៅថាប្រជាធិបតេយ្យនឹងតែម្ដងដែលយើងសរុបរួមនៅក្នុងហ្នឹងគឺប្រជាធិបតេយ្យអញ្ចឹងឧទ្ធានអ្នកហ្នឹងគឺមានសេចក្តីឧស្សាហ៍ខ្នះខ្នែងបានសេចក្តីថាអ្នកមានស្មារតីណាគ្រប់ផ្នែកគ្រប់ការងារទាំងអស់ហើយបន្ទាប់មកគឺសង្វិភាកៈមានសេចក្តីថាចែករំលែក ការចែករំលែកនឹងសំខាន់ណាស់អូតាមទ្រឹស្ដីពុទ្ធសាសនាព្រះអង្គសម្ដែងថាការចែករំលែកដល់បុគ្គលដែលគួរចែកនិងការមិនចែករំលែកដល់បុគ្គលដែលមិនគួរចែកឧទាហរណ៍ថាចែករំលែកដល់បុគ្គលគួរចែកមិនអំណោយខ្លះធ្វើឲ្យមនុស្សខ្ជិលធ្វើឲ្យមនុស្សអបញ្ញាណាហ្នឹងអំណោយដែលយើងប្រែថាឲ្យទានដែលប្រែថាអំណោយប្រែថាឲ្យហ្នឹងណា ណាហេតុអីបានពុទ្ធលោកត្រាស់សម្ដែងចឹងនេះមាននៅក្នុងរឿងសម្ដែងនៅក្នុងសោតមួយដែលព្រះអង្គសម្ដែងនៅក្នុងចក្រវត្តិសោតចក្រវត្តិសោតហ្នឹងព្រះអង្គសម្ដែងអំពីធម៌ដែលនាំឲ្យអន្តរាយដល់សង្គមមនុស្សហ្នឹងណាណាស្ដេចដែលគ្រងរាជគ្មានទុស្សពិតរាជធម៌បុគ្គលដឹកនាំគ្មានធម៌ពេលហ្នឹងធ្វើឲ្យប្រទេសមួយហ្នឹងគឺថយក្រោយ ថយក្រោយទៅរកភាពមហន្តរាយនឹងគឺព្រះអង្គសម្ដែងនៅក្នុងចក្រវត្តិសោតដែលថាមនុស្សមានសេចក្តីប្រមាទនឹងឯងណាប៉ុន្តែខ្ញុំគណនាអាត្មាភាពបច្ចៈខ្លីថាពេលនោះព្រះរាជាគ្រប់គ្រងអត់មានធម៌អ្នកដឹកនាំអត់ធម៌អញ្ចឹងពេលនោះស្រុកកើតចោរកម្មទៅជាឲ្យនៅឲ្យរបស់ដល់បុគ្គលដែលមិនគួរឲ្យពេលដែលចោរលួចទៅ គាត់មិនបានធ្វើទៀនមិនបានចែករំលែកទេប៉ុន្តែដល់ពេលមានចោរកម្មគាត់បែរទៅជាយកទ្រព្យសម្បត្តិដែលខ្លួនមានហ្នឹងដែលជាព្រះរាជាជាអ្នកដឹកនាំយកទៅចែកដល់ចោរហ្នឹងថាឲ្យឈប់លួចហ្នឹងឲ្យឈប់លួចហើយឲ្យទ្រព្យសម្បត្តិហ្នឹងទៅគ្រប់គ្នាឮសូរដល់អញ្ចឹងទេធ្វើចោរត្រូវបានរង្វាន់អីអីអញ្ចឹងនាំគ្នាលួចលួចច្រើនឡើងច្រើនឡើងទៅដល់តែលួចច្រើនឡើងច្រើនឡើងទៅព្រះរាជាអ្នកដឹកនាំហ្នឹងអត់អីឲ្
ឲ្យខុសទិសដៅឲ្យខុសគោលការណ៍ đó là bây giờ chân tao nằm kia lùi tao lùi tao chập bàn mà nâng lúc đại thái chập vốn mà nó căn sao pram là ô bò rồi sốt tăng ớt tao bây giờ cực rộng ạc miên ở đây thua tao nằm ở đạch sao thì mỗi đạch sao lại lùi chạy và tốt mà tí bí cứ đạch sao tí bí đó là lùi chớn phết ạc miên ấy ái xâm lạc rồi chia rồi còn nhạc đặc nôm và một nắng cứ thà cực thà bờ sân thì nâu tao ơi chẳng tiết cứ thà miền miền bàn ấy sọc ấy chẳng tận là na lui là na plan ấy thử chập bàn sầm lạp chảo thì mới đó đó là sầm lạp chảo tới có mình nuôi tổng ao nâng lên như dây cá vật ấy vì bố khai chơi sầm lạp ở hiện dây cá vật đặt sao tiệt đấy các mũ xà
nâng à nôm khía có họ chăng bơ tê nâng sal pram đách ơ linh mnu nâng miên ca pơ mát miên sịch đây pơ mát pênh khluôn mnu ruin riêu thoy đê phọng sâm đai nơ khnông chắc gặp vật để sâu đứng thầm nó rộp ở hô đó là dụ pram cho nam riêng cả nè nâng đôi dịch đây vào mát đó nè ai đọc cho nam ấy ngộ ạp bạch đấy nâng hai bàn nó có nông dịch đây ní lúc dịch đây thả hốt đó là mình nô miên dịch đây phía diêm thơ dịch đây là o rút kết em phí em phơ cọ buôn nông prây thơ em phơ là o nâng ả dụ ca nó hốt đó bầm bầy mơn cho nam mình rưu mà sàn cho nam mình nè hốt đó dụ mà cạp mình nâng chẳng á bạn đánh cho máu đó bầm bầy mơn cho nam nâng cứ bàn miên bà bột ra đăng tiệt màu นานี้ខ្ញុំកណាអាត្មាភាពចង់បញ្ជាក់អំពីក្នុងចក្រវត្តឥសូតព្រះអង្គសម្ដែងថាការចែករំលែកខុសពួកឯងការចែករំលែកខ្លះក៏អត់ត្រូវដែរនឹងហើយចែករំលែកតែត្រឹមត្រូវបំផុតគឺយើងចង់បង្រៀនមនុស្សឲ្យចេះរស់ចង់បង្រៀនមនុស្សឲ្យចេះរស់កុំបង្រៀនមនុស្សឲ្យខ្ជិលបង្រៀនមនុស្សឲ្យចេះរស់បើយើងចែកយើងចែកមុខរបរយើងចែកការងារនឹងរស់បានយូរហ្នឹងរស់បានយូរណាស់ចែកឱកាសចែកការងារមិនបាច់ឲ្យលុយក៏បានដែរ นะแต่យើងចែកឱកាសចែកការងារចែកមុខរបររស់បានរហូតតែបើចែកលុយចែកអង្គចែកបាយស៊ីបានដល់ពេលពីពេលនឹងវាអស់ទៅហើយហើយជាពិសេសចែកគំនិតចេះដឹងអីសពគ្រប់នឹងធ្វើឲ្យបុគ្គលនឹងរស់បានរហូតទៅបីយើងលែងឲ្យក៏រស់ដែរហ្នឹងដែលពុទ្ធលោកថាសង្ឃវិភាកៈការចែករំលែកនៅវត្ថុដល់អ្នកក្រោមការគ្រប់គ្រងរបស់ខ្លួននឹងគឺថាកុំឲ្យមានគំនិតសំងំស៊ីសោយសុខតែឯងនោះ นะយើងចែករំលែកលុយកាក់មាសប្រាក់ក៏ចែកឲ្យតាមសមគួរប៉ុន្តែដែលចែកត្រឹមត្រូវល្អគឺចែកការងារចែកទួនាទីចែកជាពិសេសចែកឱកាសការងារមុខរបរនឹងតែម្ដងនឹងគឺថាប៉ុណ្ណឹងហើយតាកយានឹងគឺមានសេចក្តីអាណិតអាសូរប៉ុណ្ណីពាក្យថាអាណិតអាសូរនេះគឺថាយើងអាណិតទាំងអស់ណាហើយតែអ្នកដឹកនាំនៅក្នុងប្រទេសនឹងមួយបណាក៏ដោយជនជាតិស្អីក៏ដោយដែលរស់នៅលើទឹកដីហ្នឹងណាគឺថា ដែលមានសេចក្តីជាជនជាតិដឹងហើយគឺត្រូវតែមានសេចក្តីអាណិតអាសូរដោយសេចក្តីស្រឡាញ់ដោយការរាប់អានដោយការអនុគ្រោះមេត្តាស្មើមុខស្មើមាត់ចំពោះមុខច្បាប់ទាំងអស់គ្នាគឺនៅក្នុងប្រទេសហ្នឹងប៉ុន្តែសេចក្តីស្រឡាញ់អាណិតអាសូរហ្នឹងមិនមែនស្រឡាញ់ដោយលំអៀងអគតិអីទេគឺថាស្រឡាញ់ដោយធម៌ស្រឡាញ់ប្រកបដោយច្បាប់ណានឹងប៉ុណ្ណឹងបន្ទាប់មកទៀតឯកណានឹងគឺការរំពេញមើលខុសត្រូវទូទៅ ពលគឺថាត្រូវចេះឃុំក្រងការពារណាការពារកុំឲ្យអ្នករស់នៅក្រមអាវាតនីក្រលំបាកកំព្រាតោកយ៉ាក់គ្មានទីពឹងណាត្រូវការអ្នកជួយការពារហុំក្រងឲ្យសពគ្រប់វាអត់មានអានឹងទៅគឺថាអ្នករស់នៅក្រមការគ្រប់គ្រងរបស់ខ្លួននឹងមើលទៅវាវេទនីកំព្រាឯកោគ្មានទីពឹងអីនឹងគឺថាអ្នកដឹកនាំត្រូវមានធម៌6នេះបើអត់មានធម៌6នឹងទេគឺមិនអាចយកមកជាអ្នកដឹកនាំបានទេចម្រើនពរហើយបើយកបុគ្គល ដែលគ្មានធម៌ប្រទាំងប្រមួយនឹងយកមិនធ្វើជាអ្នកដឹកនាំប្រទេសជាតិនឹងមិនរីចម្រើនមិនទៅមុខទេគឺអន់ថយវិញនេះហើយណានឹងចឹងហើយចំសម្រាប់ប្រជាពលរដ្ឋដែលនឹងនាមជាពលរដ្ឋល្អគឺយើងត្រូវជ្រើសរើសបុគ្គលដែលជាអ្នកដឹកនាំនឹងត្រឹមត្រូវតាមពុទ្ធសាសនាគឺត្រូវរើសបុគ្គលជាបណ្ឌិតឬបុគ្គលជាសប្បុរសដើម្បីធ្វើជាអ្នកដឹកនាំកាលណាយើងរើសបុគ្គលជាបណ្ឌិតជាសប្បុរសធ្វើជាអ្នកដឹកនាំយើងនឹងមានសេច
tiếng xăm bởi rạc tây vật thọ rùm tiếng ca thơ nâu bởi giáo chư ẩm bơ lọ hay ẩm bơ lọ ní cư sẽ kể đây sọc bàn tràn kênh cực nha nâng chìm ràn bộ bình ảnh nhuận. Cảm ơn. Ở bộ khôn trên là trẻ thông tàu nâng bộ đi cam bánh mánh bộ ông bà nâng bình dùa rì bộ ẩm bì tù nì tì rì gò thọ thọ rô bọ nạc đắc nòm đồ chân ấy. Bọn phô ôn chìa bì chìa bò rát rì gò chìa chuôn đại rô nông nông bà tế mùi đại thà chìa bà tế đò xóm cua nâng lúc trá tế chạy sự kết mơ là hai lúc nạc đắc nòm đại đắc nòm sọc tế bàn chùm ràn tàu bán lúc trá tế bà cóp đói thọ chăng bà mùi đôi đại bà ông bán mình phụ trị cá bà chùa lòng bánh mình hỏi con đại nê ní thọ xâm rắp nạc đắc nòm cho nạc đại nâu cọng cá đắc nòm chìa bò rát thò mà đà tàu vinh ta trông miền thọ ấy khắc tàu cân nặng đầm bay say khi nia tàu vinh tàu bò thét nâu cân nòng phìp chưa mong cồn nô nà sầm sầm đài bờ to cân nặng nâu cân nòng niêm chi bọc cồn là trâu kiện đặc nón cứ bây giờ này dây ta tam bột sasna bọc sầm đài thà bọc cồn là nẹt đặc nón lõ cứ chịu bọc cà rầy đài
ជាបុគ្គលនឹងដឹកនាំល្អជាសប្បុរសជាបណ្ឌិតយើងគឺជាពលរដ្ឋនឹងក៏ត្រូវមានធម៌ 5 យ៉ាងដែរដើម្បីជាគោលការណ៍ហ្នឹងគឺថាត្រូវធ្វើសេចក្តីគោរពកោតក្រែងដល់បុគ្គលដែលជាអ្នកដឹកនាំហ្នឹងណាត្រូវមានការគោរពកោតក្រែងដល់បុគ្គលដឹកនាំហើយត្រូវមានការ ឲ្យតម្លៃដោយការលើកតម្លៃដោយការសរសើរអីពលរដ្ឋហ្នឹងណាណាឲ្យតម្លៃដល់អ្នកដឹកនាំរបស់ខ្លួនក្នុងនាមជាគ្រូបាអាចារ្យដូចយើងក្នុងនាមជាពុកភាចារ្យពីព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាព្រះជារឺក៏រាជរដ្ឋាភិបាលអ្នកដឹកនាំជាតិហ្នឹងក៏ជាបុព្វការីជនមួយដែរអ្នកដែលធ្វើឧបការៈមុនអញ្ចឹងអ្នកដែលធ្វើឧបការៈមុនហើយក្នុងនាមជាពលរដ្ឋល្អដែលយើង តបស្នងសងគុណដល់បុគ្គលដែលជាអ្នកដឹកនាំជាតិត្រឹមត្រូវជាសប្បុរសជាបណ្ឌិតនឹងដែលសំខាន់បំផុតទី1គឺយើងត្រូវធ្វើខ្លួនឯងឲ្យទៅជាពលរដ្ឋល្អហើយមិនធ្វើនៅអំពើពាលាវាសាយក្នុងសង្គមហ្នឹងគឺបានឈ្មោះថាយើងបានធ្វើកិច្ចតបស្នងដល់សង្គមជាតិដល់អ្នកដឹកនាំជាតិដែរត្រឹមត្រូវណានឹងហើយជាពិសេសគឺត្រូវសិក្សារៀនសូត្រឲ្យខ្លាយទៅជាពលរដ្ឋដែលមានចំណេះដឹងហ្នឹងសំខាន់ណា ណាហើយបន្ទាប់មកត្រូវវាបង់នៅអបាយមុខសពគ្រប់ពីព្រោះមានចំណេះដឹងហើយយើងទៅប្រព្រឹត្តអបាយមុខដូចជាលេងលបែងស៊ីសងសែបគប់នៅបាបប្រមិតផឹកទឹកស្វឹងអីលេងលបែងស្រីអីទាំងអស់នេះអីវាមិនត្រឹមត្រូវទេមិនមែនជាពលរដ្ឋល្អទេអញ្ចឹងដើម្បីខ្លាយទៅជាពលរដ្ឋល្អហ្នឹងនៅក្នុងប្រទេសសម្គូរអ្នកដឹកនាំល្អហើយយើងជាត្រូវគេដឹកនាំក៏ល្អដែរគឺថាយើងវាបង់នៅការសែបគប់បាបប្រមិតសែបគប់ ផឹកនៅគ្រឿងស្វឹងលេងលបែងស៊ីសងអីសពគ្រប់នេះគឺជាអំពើល្អជាពលរដ្ឋល្អរបស់នៅក្នុងសង្គមនឹងហើយពលរដ្ឋដែលល្អនឹងគឺយើងកំសួរថាតើប្រទេសជាតិយើងបានឲ្យអីដល់យើងខ្លះយើងកំសួរអញ្ចឹងពលរដ្ឋដែលល្អយើងក៏បីសួរថាតើយើងនឹងបានធ្វើអីខ្លះដល់ប្រទេសជាតិហើយហ្នឹងហើយជាពិសេសពលរដ្ឋដែលល្អនឹងគឺត្រូវតែគោរពច្បាប់ គ្រប់ច្បាប់នឹងឯងនឹងចម្រើនពរប៉ុណ្ណឹងគណៈគណៈអរប្រគុណដល់ឱកាសដល់ប្រសើរដល់មានតម្លៃដែលព្រះអង្គបានបញ្យលតកតងទៅនឹងអង្គរបស់អ្នកដឹកនាំឬក៏ធរសម្រាប់បុគ្គលដែលរស់នៅក្នុងប្រទេសនីមួយៗទាំងអ្នកដឹកនាំទាំងអ្នកដែលរស់នៅជាពលរដ្ឋធម្មតា ឃើញថាសំរុំគ្រប់គ្រាន់ហើយល្មមលោកអ្នកស្ដាប់យកទៅពិចារណាដើម្បីគោរពប្រតិបត្តិតកតងទៅនឹងបំណងដែលយើងចង់បានគឺសេចក្តីសុខសេចក្តីចម្រើនឲ្យកើតមានជានិច្ចជារៀងរាល់ថ្ងៃចាប់តាំងពីពេលនេះតទៅហើយម្យ៉ាងទៀតយើងប្រទេសកម្ពុជាយើងនេះឆ្នាំនេះវាឆ្នាំ2027ហើយនេះជាខែឧសភា ហើយនៅសល់តែប្រមាណទៀតដល់មួយខែទេថ្ងៃទី4ខែខាងមុខនេះខែ6នេះនឹងមានកម្មវិធីមួយដែលរាជរដ្ឋាភិបាលលោកបានកំណត់ឲ្យយើងទាំងអស់គ្នាត្រូវធ្វើការបោះឆ្នោតដើម្បីជ្រើសរើសអ្នកដឹកនាំថ្នាក់ឃុំឬក៏សង្កាត់ដូច្នេះធរដែលមាននៅក្នុងកម្មវិធីអប់រំតាមបែបពុទ្ធសាសនា ដែលខ្ញុំកាលណាខ្ញុំបាទបានរតនានិមន្តព្រះអង្គសង្ឃរតិតោស៊ុនសុភីបសម្ដែងមកនេះក៏បើព្រះអង្គនឹងលោកអ្នកស្ដាប់ធ្វើការពិចារណាឲ្យល្អអន់ហើយពេលដែលអនុវត្តកិច្ចការខាងមុខនេះព្រះអង្គនឹងអស់លោកធ្វើការជ្រើសរើសដោយត្រឹមត្រូវនោះយើងទាំងអស់គ្នាពិតជាស្ថិតនៅក្នុងប្រទេសដ៏សមគួរហើយចាត់ជាមង្គលមួយ ដល់ដំជាពំខានហើយនៅទីបញ្ចប់នេះខ្ញុំកណាសសូមនិមន្តដែលប្រគុនសង្ឃរតិតោស៊ុនសុភីជាបន្តទៅទៀតព្រះអង្គចង់ផ្ដាំផ្ញើអ្វីទៅញាតញោមពុទ្ធបរិស័ទដែលរស់នៅក្នុងប្រទេសកម្ពុជាយ៉ាងនេះក្តីនៅក្រៅប្រទេសក្តីយ៉ាងណាឆ្នាំរកាឆ្នាំថ្មីមកដល់ហើយនេះដើម្បីបានសុខបានចម្រើននឹងត្រូវបំពេញអ្វីខ្លះដែលជាគោលសំខាន់របស់ព្រះអង្គមានពុទ្ធការបន្ថែមណា ប្រសាទទុកទៀតចម្រើនពរជាចុងក្រោយខ្ញុំបកណាសសូម
ចម្រើនពរសូមទូលទៅដល់ដល់ព្រះសង្ឃគ្រប់អង្គព្រះសង្ឃញាតិញោមពុទ្ធបរិស័ទជាពិសេសព្រះសង្ឃខ្មែរយើងនៅទូទាំងប្រទេសត្រូវមានសាមគ្គីធម៌ហើយត្រូវចេះជួយលើកតម្លៃដល់ព្រះសង្ឃគ្រប់អង្គទាំងអស់គ្នាកុំឲ្យព្រះសង្ឃលោកកំព្រាឯកោអនាថាទេត្រូវចេះមេត្តាជួយគ្នាសង្គ្រោះគ្នាទាំងហើយជាពិសេស ព្រះសង្ឃគ្រប់អង្គបណ្ណាក៏ដោយទាំងតែយើងកុំចេញសកម្មភាពហួសហេតុដែលនាំឲ្យមើលទៅស្ថានភាពក្នុងព្រះសង្ឃដែលយើងធ្វើទៅវានាំឲ្យមានភាពមួយមិនប្រក្រតីនៅក្នុងការប្រតិបត្តិធម៌វិន័យប៉ុន្តែគុណចាស់អាចមានសិទ្ធិក្នុងការធ្វើនិងការបញ្ចេញមតិនៅក្នុងនាមជាពលរដ្ឋដែរណាគុណចាស់អាចធ្វើបានគ្រប់បែបយ៉ាងប៉ុន្តែវាបង់សកម្មភាពខ្លះដែលវាជាអសិលធម៌ទេ ទី2គឺសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ហើយញាតិញោមពុទ្ធបរិស័ទនៅក្រុមមជ្ឈដ្ឋានដែលតែងតែបានតាមដានស្ដាប់នៅកម្មវិធីសំឡេងព្រះធម៌អប់រំតាមរយៈវិទ្យុខ្មែរប៉ុស្សូមឲ្យញាតិញោមទទួលបាននូវសុខសេរីជោគជ័យមង្គលវិបុលសុខហើយសូមឲ្យខ្មែរទាំងអស់មានការរួបរួមគ្នាស្រស់ស្រួលគ្នាស្រឡាញ់គ្នាសាមគ្គីគ្នាដើម្បីលើកស្ទួយជាតិ របស់យើងឲ្យคลายទៅជាអរិយប្រទេសឬឲ្យคลายទៅជាប្រទេសដែលមានការរីកចម្រើនរុងរឿងមានអរិយធម៌កំចកាងរុងរឿងដូចនីកាលអតីតកាលដូចសម័យអង្គរដ៏រុងរឿងរបស់ជាតិខ្មែរយើងហើយសូមឲ្យប្រកាសណាគុណចាស់គ្រប់អង្គញាតិញោមទទួលបាននៅពុទ្ធពរដ៏ប្រសិទ្ធ៤ប្រការពីព្រះសម្មាសម្ពុទ្ធគឺអាយុវណ្ណៈសុខៈពលៈខ្ញុំកណាអាត្មាសូមក្រាបថ្វាយបង្គំលានិងសូមចម្រើនពរលាសម្បគុណ สมอภกุณจุพพะพระองค์ทรงคริตาสูนสุภีพระองค์บ้านมีปฏิกาปญญลและนึ่งปฐัยนึ่งเจียสมรมโปรพร้อมจังจูนโปรเจยประเก่งโปรเจยจุพพะลูกนะสดับวิชุกไม่พอครบมาจะทำนวกาศนี้ให้กรรมวิธีอบรมตามแบบพุทธศาสนาเนี่ยเป็นนี้ได้เมียนชมกันนาชมบัตรีโจเจเนสสมรบสมรุลก็สมบัจจับแต่ตรมนี้ เวลมกชูบจมวยปองนึงลูกในสดับเจตไมมาดอกเทียนเราสัปดาห์ขังมกโซมออกคุณโซมกราบไทยปุงกุมเลียโซมเลียบ้าน លោកអ្នកស្ដាប់បទជប់ផ្នែកប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល1ម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជាមេមីងនិងសហការីនៃបទជប់ផ្នែកប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបវរប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ